ต่อบ้านนี่ดิคืนนี่ตักตักตักจ้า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 ដាក់វាជន់ពោះទៀតបានដឹងថាពោះមិនត្រូវហើយថយចាថយមិនបានមេនោះមកបានបាត់អាតូចតូចនេះគាត់ទេអូអីនេះចាក់កដោដាក់ទៅណាអឺរូនបាយទី2ទៅនោះវិញទៅនោះអត់ទៅហ្នឹងខ្ញុំមើលរូននេះនោះនោះតែខ្ញុំមើលហ្នឹងសាឡៃមើលរឿងសេចឯណាអត់ទេហ៎កំដងនោះតោនឹងគេខ្លាំងហ្នឹងចេះណាបងបងតែឯងអូយរុនបាយទី2នោះហ្នឹងបងទំនុកផងយកសាក់ដូសង់ធឺបងឯងមានប្រហុយមានអីណាហ្នឹងមិនយើងហ្នឹងហ่าមិញបើមានមកដឹងបានបាត់មិញកូនកូនវាអត់នេះអត់ហ៊ានដែរមិញមកវិដឹងដឹងមិញបើចូលក្នុងផ្លោះចានេះបើមានមេនឹងមកដឹងវ៉ាប់បាត់ហើយមិញចៅអីនោះហ្នឹងហ่าអើគីហោឡៃឈូកចេះទៅអីនោះអូនេះមានមួយអត់មិនអត់អានោះហ្នឹងអានោះអានោះវាមកពីណាវិញមកឃើញអានោះខ្ញុំដាក់វាជួនហ្នឹងប៉ុណ្ណាសង្ឃឹមចុះតែមកជួនកាន់ទៅរលឹកជើងមកឆ្កែកាយឆ្កែលើទូបនេះនោះអានោះបាក់ឡោះឆ្កែផោះឡោះមិនបើមាននឹងមកបានបារាកូនរត់យើងខាំនោះនោះចាញ់ហើយទុយស្អាតទុយស្អាតទុយអើយរុនសង្ស័យរុនកដៅទេរុនកដៅនេះទុយណានេះចាប់ទៀងប្រយចាប់ទៀងនេះទុយយាមណានេះណានោះលុបទៅវិញអូតតអត់ស្អាតកាយនឹងវាអត់ទៅស្មោបុកគ្នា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 ជួយមិនដាំទៅនោះអ៊ំតូចទៅហើយបែកទាល់ហើយមិនសើចចាំកាប់ខំទៅមកចូលមកអូយ៉ាត់អានុងអាកាច់មិតអីមិនហ្នឹងរាងជ័យទុលទុលនេះខំទៀតបោះកញ្ចក់ឲ្យនឹងមិនចាស់ហើយអូយអូយជីកាយគូនេះឈោមើលមានអីប្រយោជន៍ទេមីនីបានថាអាប្អូនអាបងវានេះចៅកាត់ដាច់មិនរៀនគ្នា
tôi nó có thơ cái nhau nhau này xà chăm một lấy cái cổ hôi tôi nó tuyệt ổn thả mơ tôi mụn gì chăm tôi nó là cái chanh tôi lo nó bắt đó là ở đây tọa bản lý đi lý đi lý đi viên tí ông đã bị thật tình cái ba cái nó gọi cái còn lơ ơi à đã lơ phlưa luôn mà ខាងពោះហ្នឹងពីខាងក្បាលហ្នឹងផងខាងខ្នងផងចាំខ្ញុំផ្ញើឲ្យប៉ានេះមើលយល់ប៉ាគាត់មកបាទធ្វើការនេះ